ពុទ្ធបរិស័ទនៅក្នុងស្រុកស្វាយជែងមានសទ្ធាជ្រះថ្លាបានទំនប់បំរុងចង្ហាន់ព្រះសង្ឃនាពេលព្រឹកផងដែរ លោកអ្នកសប្បុរសជាទីមេត្រី នៅថ្ងៃអង្គារ 14 កានខែចេឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ 2565 ត្រូវនៅថ្ងៃទី 25 ខែឧសភាឆ្នាំ 2021 វិស័យអប់រំ វិស័យកសាង វិស័យផ្សព្វផ្សាយប្រធរ ទាំង 3 នេះមិនអាចខ្វះមួយណាបានទេ សម្រាប់ការអភិវឌ្ឍរបស់វត្តប្រាសាទស្រះកណ្ដាលខ្ចាស់ ជាពិសេស វិស័យអប់រំ គឺជាស្នូលយ៉ាងសំខាន់ ដើម្បីជួយបណ្ដុះធនធានមនុស្ស បម្រើដល់សង្គមជាតិរបស់យើង ហើយក្នុងថ្ងៃនេះ ពុទ្ធបរិស័ទនៅក្នុងស្រុកស្វាយជែង មានសទ្ធាជ្រះថ្លា បានទំនប់បំរុង ចង្ហាន់ព្រះសង្ឃ នាពេលព្រឹកផងដែរ បន្ទាប់មក បានអញ្ជើញទៅទស្សនាវិស័យផ្សេងៗក្នុងវត្ត និងថ្វាយបង្គំពុទ្ធស្ថាននានា ដោយមើលឃើញការពីក្នុងកម្មវិធីបុណ្យធំៗនានា មានបុណ្យកឋិនទាននាពេលកន្លងមកនេះ គ្មានកន្លែងសម្រាប់ចតរថយន្ត ព្រះអង្គគ្រូក៏បានសម្រេចប្រតិ កសាងនៅចំណតរថយន្តនេះឡើងដើម្បីសម្រួលដល់ពុទ្ធបរិស័ទ ដែលបានអញ្ជើញមកដល់វត្ត ប្រសិនបើសាធុសប្បុរសពុទ្ធបរិស័ទប្រុសស្រី ក្នុងនិងក្រៅប្រទេសមានសទ្ធាជ្រះថ្លា ចូលរួមជាវដី 1 ការ៉េ មានតម្លៃ 6000 រៀល ស្មើនឹង 1 ដុល្លារ 5 កាក់ និងចូលរួមចាក់ដី 1 ឡាន តម្លៃ 25000 រៀល ស្មើនឹង 6 ដុល្លារ ជាចុងបញ្ចប់នេះ យើងខ្ញុំទាំងអស់គ្នា ជាអាចារ្យគណៈកម្មការ សូមជូនពរពុទ្ធបរិស័ទទាំងអស់ បានជួបប្រទះនឹងពុទ្ធពរ 4 ប្រការ គឺអាយុ វណ្ណៈ សុខៈ ពលៈ កំបី ឃ្លៀងឃ្លាតឡើយ សុខោ បញ្ញសៈ ឧជ្ជយោ ការសន្សំបុណ្យ រមែងនាំមកនូវសេចក្តីសុខ សូមអរព្រះគុណ និងសូមអរគុណ